ាដូចផ្ទះណាដែរផ្ទះណាក៏ដូចផ្ទះណាដែរសាច់ទឹកចឹងដល់មានអីបានចាវ៉ាន់យកកធនយកកធនណាទឹកជំនន់គ្រប់ផ្ទះអូយធម្មតាទេទឹកនេះទឹកជំនន់ដល់កហ្មងកន្លែងណាលិចណា5មេលិចជំនន់គ្រប់ផ្ទះជំនន់ដល់កហើយជំនន់